សូមជូននេតិមរតកជីវិតសូមលំអរកាយគោរពជំរាបសួរប្រិមិត្តជាទីស្រឡាញ់ស្វាគមន៍មកកាននេតិមរតកជីវិតនេតិរបស់យើងតែងតែជំរាបជូនពីរបៀបថែទាំបុត្រធីតារបស់លោកអ្នកជាមួយនឹងប្រធានបទខ្លីៗដែលជម្រាបជូនដោយនាងខ្ញុំអាលីហើយចង់ដឹងថានេតិរបស់យើងថ្ងៃនេះនឹងលើកយកនៅប្រធានបទអ្វីមកជម្រាបជូនប្រិមិត្តនោះសូមចូលរួមតាមដានស្ដាប់ដូចតទៅចា៎នៅថ្ងៃនេះផងដែរនាងខ្ញុំក៏បានលើកយកជាមួយនឹងអត្ថបទថ្មីមួយទៀតមកជម្រាបជូនប្រិមិត្តនោះគឺស្ដាប់ហេតុផលទាំងនេះម៉ាក់នឹងដឹងថាហើយដល់វ័យកូនចេះដើរហើយយើងគួរបន្តបំបើកដោះកូនទៀតការថែទាំក្មេងទើបតែចេះដើរអាចខុសគ្នាតិចតួចពីការបំបើកដោះទារកទើបនឹងកើតហើយនៅពេលកូនឈានដល់វ័យ1ឆ្នាំកូនយើងក៏ត្រូវការសារធាតុចិញ្ចឹមជាច្រើននិងអាហាររឹងមួយចំនួនម៉ាក់អាចផ្ដល់ឲ្យបន្ថែមក្រៅពីនេះក្មេងតូចៗភាគច្រើនក៏អាចទទួលបានសារធាតុចិញ្ចឹមពីទឹកដោះគោដូចគ្នាមានន័យថាมันមានការអះអាងជាក់លាក់ណាបង្ហាញថាកូនទើបចេះដើរគួរបញ្ឈប់ឬបន្តបំបើកដោះម៉ាក់ហើយត្រូវបើកប៉ុន្មានទើបល្អនោះទេហេតុផលខាងក្រោមនេះអាចសមល្មមឲ្យយើងសម្រេចចិត្តបន្តបំបើកកូនទោះបីកូនចេះដើរក៏ដោយចំណុចទី1បំបើកកូនតូចដោយពេលកូននៅជាទារកការឈានដល់វ័យកុមារមិនមែនគ្រាន់តែជាការថែទាំពីម៉ាក់ឬផ្លាស់ប្ដូរការថែទាំថ្មីនោះទេការពិតទៅវាជាចំណែកមួយរបស់ធម្មជាតិទៅនឹងការអភិវឌ្ឍរបស់ក្មេងអង្គការសុខភាពពិភពលោកបានណែនាំឲ្យថែទាំទារកក្នុងរយៈពេល6ខែដំបូងតាមរយៈការបំបើកកូនដោយទឹកដោះម៉ាក់ផ្ទាល់ហើយកាន់តែប្រសើរគួរបន្តបំបើកកូនអាយុ1ឆ្នាំហើយលាយជាមួយនឹងអាហាររឹងរហូតដល់កូនអាយុបាន2ឆ្នាំគុណសម្បត្តិបំបើកូនដោយទឹកដោះម៉ាក់ផ្ទាល់ជាវិធីជំរុញអាហារូបត្ថម្ភបន្ថែមចំពោះកូនទើបចេះដើរជាពិសេសសារធាតុចិញ្ចឹមនៅក្នុងទឹកដោះម៉ាក់គឺអាចជួយកូនឲ្យចេះសម្របខ្លួនជាមួយនឹងអាហារូបត្ថម្ភផ្សេងទៀតដែលក្មេងៗទទួលបានបើកូនយើងមិនចូលចិត្តក្នុងការញ៉ាំអាហារក៏មិនអាចធ្វើឲ្យកូនប្រឈមបញ្ហាកង្វះអាហារូបត្ថម្ភបានដែរបើម៉ាក់នៅតែបន្តបំបើកូននោះហេតុដូច្នេះហើយម៉ាក់ត្រូវមានការប្រុងប្រយ័ត្នទាំងការញ៉ាំអាហារនិងមិនញ៉ាំអាហារឬអាហារសម្រន់ក៏ដូចជាយកចិត្តទុកដាក់ចំពោះអាហារណាដែលល្អសម្រាប់យើងដូចគ្នាចំណុចទី2មូលហេតុផ្សេងទៀតគួរបន្តបំបើកូនមានមូលហេតុសំខាន់ជាច្រើនទៀតជំរុញចិត្តម៉ាក់ជាច្រើនបន្តឲ្យបំបើកូនតូចទើបចេះដើរដោយហេតុផលចម្បងមានដូចជាការបំបើកូនដោយទឹកដោះការពៀកូនពីជំងឺទឹកដោះម៉ាក់អាចធ្វើឲ្យប្រព័ន្ធផ្សាំកូនរឹងមាំដូច្នេះកូនយើងនឹងមិនងាយផ្ដាសាយឬឆ្លងមេរោគនៅត្រចៀកអាលែកហ្ស៊ីរួមទាំងជំងឺទូទៅដទៃទៀតទោះបីជាកូនយើងនៅតែឈឺក៏ដោយការបំបើកូនដោយទឹកដោះនឹងជួយឲ្យកូនតូចឆាប់ជាឡើងវិញការបំបើកូនដោយទឹកដោះក្មេងមានសុខភាពល្អនៅពេលដែលធំការស្រាវជ្រាវបានបង្ហាញថាក្មេងតូចនិងកុមារដែលបើកដោះម៉ាក់ពេលដែលធំឡើងទទួលបានអត្ថប្រយោជន៍ជាច្រើនចំពោះសុខភាពដូចជាមានសម្ពាធឈាមល្អនិងមានកូលេស្តេរ៉ុលទាបកូនយើងក៏មិនឡើងទម្ងន់ឬធាត់ឬវិវត្តទៅជាជំងឺទឹកនោមផ្អែមប្រភេទ2នោះដែរទឹកដោះម៉ាក់ជួយដល់ការលូតលាស់ខួរក្បាលក្រុមជំនាញជឿថាក្មេងបើទឹកដោះម៉ាក់កាន់តែយូរគឺកាន់តែឆ្លាតដោយសារតែអាស៊ីតខ្លាញ់អូមេហ្គា3ឬជាតិ DHA មានតែនៅក្នុងទឹកដោះម៉ាក់នោះឯងការបំបើកដោះកូនជួយឲ្យសុខភាពផ្លូវចិត្តកូនល្អកូនយើងនឹងមានអារម្មណ៍ថាស្ងប់ព្រោះសូដនម៉ាក់អាចជួយសម្រាលផ្លូវអារម្មណ៍កូននិងធ្វើឲ្យមានអារម្មណ៍ប្រសើរការបំបើកដោះកូន
ឺជួយឲ្យកូនសម្រាប់បានច្រើនក្មេងតូចតូចមានការងារគ្រឹះជាច្រើនត្រូវរៀនត្រូវធ្វើកូនយើងត្រូវស្វែងយល់ពីអ្វីថ្មីថ្មីស្វែងយល់ពីរបស់ផ្សេងផ្សេងនៅជុំវិញខ្លួនធ្វើឲ្យពេលវេលាសម្រាប់របស់កូនកាន់តែខ្លីហេតុនេះបើយើងបន្តបំបើកូនគឺដូចជាជួយកូនយើងបានសម្រាប់ច្រើននៅពេលថ្ងៃហើយសុខភាពរាងកាយកូនរបស់យើងក៏កាន់តែប្រសើរចា៎អត្ថបទនេះនឹងខ្ញុំបានដកស្រង់ចេញពីគេហទំព័រ Hello គ្រូពេទ្យហើយនឹងខ្ញុំក៏សូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនាទីមរតកជីវិតសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរទំនុកដំកើងជំពូក127ខ3មើលកូនចៅជាមរតកមកពីព្រះយេហូវ៉ាហើយផលកើតពីផ្ទៃក៏ជារង្វាន់ដែលទ្រង់ប្រទានដែរ